TNM សូម ស្វាគមន៍ អ៊ីស្រាអែល ដាក់ ពង្រាយ កងទ័ព ជើង គោក ខណៈ អ្នក ស្លាប់ ក្នុង តំបន់ កាសា កើន ដល់ 109 នាក់ អ៊ីស្រាអែល បាន ចាប់ ផ្ដើម ដាក់ ពង្រាយ កងទ័ព ជើង គោក រត់ ក្រោស ព្រម ទាំង បង្កើន ការ បាញ់ កំភ្លើង ធំ និង ការ វាយ ប្រហារ តាម ផ្លូវ អាកាស ប្រឆាំង នឹង ក្រុម ហាម៉ាស់ ក្នុង តំបន់ កាសា ខណៈ គ្រាប់ រ៉ុកកែត នៅ តែ បន្ត ផ្លោង ចូល កាន់ តែ ជ្រៅ ទឹក ដី អ៊ីស្រាអែល នេះ បើ តាម ការ ចេញ ផ្សាយ ដោយ ទី ភ្នាក់ ងារ ព័ត៌មាន Reuters នៅ ថ្ងៃ សុក្រ ទី 14 ខែ ឧសភា ឆ្នាំ 2021 នេះ ចំនួន រវាង អ៊ីស្រាអែល និង ប៉ាឡេស្ទីន បាន ឈាន ចូល ដល់ 5 ថ្ងៃ ហើយ នៅ ថ្ងៃ សុក្រ នេះ ដោយ គ្មាន សញ្ញា ធូរ ស្រាល ឡើយ ទោះបី ជា មាន ការ អំពាវនាវ ពី អន្តរជាតិ ឲ្យ បញ្ឈប់ អំពើ ហិង្សា ជា បន្ទាន់ ក៏ ដោយ កងទ័ព អ៊ីស្រាអែល បាន ឲ្យ ដឹង ថា ខ្លួន បាន ដាក់ ពង្រាយ កងទ័ព ជើង គោក រត់ ក្រោស ជា ច្រើន គ្រឿង នៅ តាម តំបន់ ព្រំដែន ដោយ បង្ក ឲ្យ មាន ការ ព្រួយ បារម្ភ ថា កងទ័ព អ៊ីស្រាអែល អាច នឹង បើក ប្រតិបត្តិ ការ ទ្រង់ ទ្រាយ ធំ វាយ លុក ចូល តំបន់ កាសា យោធា អ៊ីស្រាអែល មិន បាន ទាន់ បញ្ជាក់ អ្វី លម្អិត នៅ ឡើយ ពាក់ព័ន្ធ នឹង ការ ដាក់ ពង្រាយ កងទ័ព ជើង គោក តែ មន្ត្រី យោធា អ៊ីស្រាអែល ម្នាក់ បាន អះអាង ថា ការ ដាក់ ពង្រាយ នេះ មិន មែន ជា ការ វាយ លុក ចូល តំបន់ កាសា នោះ ទេ ហើយ អ្នក រស់ នៅ ក្នុង តំបន់ ក្បែរ ព្រំដែន អ៊ីស្រាអែល ក៏ បាន អះអាង ដែរ ថា ពួកគេ មិន បាន ឃើញ សញ្ញា ណា មួយ ថា កងទ័ព អ៊ីស្រាអែល ចូល មក ក្នុង ទឹក ដី កាសា នោះ ដែរ ប៉ុន្តែ អ៊ីស្រាអែល កំពុង បង្កើន ការ បាញ់ កំភ្លើង ធំ និង ការ វាយ ប្រហារ យ៉ាង សន្ធឹក គួរ បញ្ជាក់ ថា គិត ត្រឹម ព្រឹក ថ្ងៃ សុក្រ នេះ មនុស្ស 109 នាក់ ក្នុង នោះ មាន កុមារ 29 នាក់ ក្នុង តំបន់ កាសា ត្រូវ បាន សម្លាប់ នៅ ក្នុង ការ វាយ ប្រហារ តាម ផ្លូវ អាកាស របស់ យោធា អ៊ីស្រាអែល ស្របពេល ពេល ខណៈ ភាគី អ៊ីស្រាអែល មាន មនុស្ស 7 នាក់ បាន ស្លាប់ នៅ ក្នុង ប្រទេស អ៊ីស្រាអែល ដោយ សារ ការ វាយ ប្រហារ ដោយ គ្រាប់ រ៉ុកកែត របស់ ក្រុម ហាម៉ាស់ ភាព ល្អ ឥតខ្ចោះ របស់ មេឌីមិច មេឌីមិច ធម្មជាតិពិត សម្រាប់